ទស្សនវិជ្ជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះគឺពាក់ព័ន្ធទៅនឹងអ្នកចាត់ការក្លឹបកំភ្លើងថូម៉ាសណលលោកមីកែអតិតាបានលើកឡើងថាចង់ឲ្យមានការពន្យល់ច្បាស់លាស់ចំពោះការពន្យាពេលនៃការប្រកួតដោយសារតែកូវីដ-19 អ្នកចាត់ការក្លឹបអាសណលលោកមីកែអតិតាបានស្នើសុំឲ្យព្រីមីយ៉ាលីកផ្តល់ការបញ្ជាក់ឲ្យបានច្បាស់លាស់លើការប្រកួតដែលត្រូវបានពន្យាពេលដោយសារតែការផ្ទុះឡើងនៃជំងឺកូវីដ
CNA ចេញផ្សាយនាថ្ងៃទី18ខែធ្នូឆ្នាំ2021ព្រីមលីកបានពន្យាពេលការប្រកួតចំនួន5ដែលគ្រោងនឹងធ្វើឡើងនៅចុងសប្តាហ៍នេះដោយសារតែការផ្ទុះឡើងនៃជំងឺ COVID-19 នៅតាមបណ្ដាក្លឹបជាច្រើនយ៉ាងណាមិញដំណើររបស់ក្លឹប Arsenal ដែលត្រូវជួបក្លឹប Leeds United នៅចុងសប្តាហ៍នេះគឺគ្រោងនឹងធ្វើឡើងតាមការគ្រោងទុកប៉ុន្តែសុខភាពគឺជាភាពចាំបាច់ខ្ញុំសង្ឃឹមថាយើងកំពុងធ្វើគ្រប់យ៉ាងតាមដែលអាចធ្វើទៅបានដើម្បីការពារអ្នកគ្រប់គ្នាប៉ុន្តែយើងត្រូវការបញ្ជាក់ឲ្យច្បាស់លាស់ទៅលើអ្វីដែលត្រូវប្រកួតទាំងនោះมันអាចធ្វើទៅបានហើយអ្វីដែលអ្នកចាំបាច់ដើម្បីមិនឲ្យការប្រកួតនោះធ្វើឡើងដូច្នេះអ្នកអាចរក្សាបាននៅភាពយុត្តិធម៌សម្រាប់ការប្រកួតនេះបើតាមសម្ដីលោកមីកេអតីតាបានលើកឡើងអ្នកចាត់ការសញ្ជាតិអេស្ប៉ាញរូបនេះបានលើកឡើងថាកីឡាករខ្សែប្រយុទ្ធភើអេមរិកអូបាម៉ាយ៉ាងដែលត្រូវបានដកចេញពីតួនាទីប្រធានក្រុមក្នុងសប្តាហ៍នេះបន្ទាប់ពីបំពេញវិន័យនោះมันអាចជ្រើសរើសសម្រាប់ការប្រកួតទល់នឹងក្រុម Leeds United ដែលដឹកនាំដោយអ្នកចាត់ការលោក Marcelo Bielsa នោះទេកីឡាករលំដាប់អន្តរជាតិសញ្ជាតិកាល៤រូបនេះក៏បានខកខានការប្រកួតលីកពាក់កណ្ដាលសប្តាហ៍ដោយបានឈ្នះក្រុម West Ham United ផងដែរជាជ័យជំនះលើកទី2ជាប់គ្នាដែលជួយឲ្យក្រុម Arsenal ឡើងទៅកាន់កំពូលតារាងលេខរៀងទី4ដោយមាន13ពិន្ទុក្នុងដៃនាំមុខក្រុម Leeds United ដែលឈរនៅលេខរៀងទី16